បងប្អូនបាទ Honda CRV សេរីឆ្នាំផលិតឆ្នាំ2000បងប្អូនណាបាទឆ្នាំ2000បាទសម្រាប់ឡាននេះបងប្អូនអាចបង់រំលោះបានបងប្អូនហើយបើសិនជាបងប្អូនចង់ដឹងជាមួយនឹងព័ត៌មានលម្អិតបាទក្នុងការដាក់ឯកសារក្នុងការរៀបឯកសារបង់រំលោះបងប្អូនណាអាចទេមកលេខខ្ញុំបាទផ្ទាល់ណាបាទទេមកលេខខ្ញុំបាទទាំង3ប្រព័ន្ធនៅខាងក្រោមនៃចំណងជើងបាទខ្ញុំនឹងប្រាប់ពីបាទរបៀបនៃការដាក់ឯកសារបង់រំលោះអញ្ចឹងបងប្អូនបាទកុំឆាតសួរបងប្អូនណាបាទទេមកផ្ទាល់ណាបាទទេមកលេខទូរស័ព្ទខ្ញុំបាទផ្ទាល់ទាំង3ប្រព័ន្ធបងប្អូនណាបាទអាចបង់រំលោះបាន25ខាត់ក្រុងឯកសារងាយងាយបងប្អូនបាទចូលរួមត្រឹមតែ1000ដុល្លារពុកម៉ែបងប្អូនអាចដាក់ឯកសារបង់រំលោះបានណាបងប្អូនណាបាទឬក៏កក់ត្រឹមតែ100ដុល្លារពុកម៉ែបងប្អូនក៏អាចរៀបឯកសារបង់រំលោះបានដូចគ្នាអញ្ចឹងបងប្អូនណាសម្រាប់ឯកសារងាយងាយជាមួយនឹងការបង់រំលោះបាទ25ខាត់ក្រុងតែម្ដងបងប្អូនបាទហើយដូចឡាននេះដែរគឺខ្ញុំបានបញ្ជាក់ជូនគឺសេរីឆ្នាំផលិតឆ្នាំ2000ណាបងប្អូនណាបាទសេរីឆ្នាំផលិតឆ្នាំ2000ឡានពណ៌ទឹកប្រាក់បាទកម្លាំងម៉ាស៊ីន4ម៉ាស៊ីនបាទស៊ីសាំង100គីឡូ7លីត្របង់ពន្ធផ្លូវ1ឆ្នាំ100,000បងប្អូនបាទអញ្ចឹងឯកសារងាយបាទងាយស្រួលក្នុងការបាទបង់រំលោះអញ្ចឹងបើសិនជាបងប្អូនចង់បានឡានយកទៅជិះបាទចង់រៀបឯកសារបង់រំលោះពុកម៉ែបងប្អូនអាចតេមកលេខខ្ញុំបាទនៅខាងក្រោមនៃចំណងជើងនឹងបងប្អូនណាបាទទាំង3ប្រព័ន្ធនៅខាងក្រោមនៃចំណងជើងបងប្អូនបាទខ្ញុំនឹងប្រាប់បងប្អូនពីការដែលដាក់ឯកសារនៅឯកសារអ្វីខ្លះដើម្បីរៀបឯកសារបង់រំលោះបានណាបងប្អូនណាអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងបងប្អូនបាទកុំឆាតសួរបាទមិននៅឆាតសួរគឺនៅយើងនឹងចំណាយពេលជាមួយគ្នាយូរបើសិនជាបងប្អូនចង់បានឡានយកទៅជិះបាទបងប្អូនចង់បានឡានយកទៅប្រើណាបាទតែចូលលេខខ្ញុំមកបាទខ្ញុំនឹងប្រាប់បងប្អូនពីរបៀបនៃការដាក់ឯកសារបាទបញ្យលប្រាប់បងប្អូនពីការដាក់ឯកសារដើម្បីរៀបឯកសារបង់រំលោះបានណាបងប្អូនណាបាទហើយជាក់ស្ដែងឡានមួយគ្រឿងនេះឆ្នាំផលិតឆ្នាំ2000ពណ៌ទឹកប្រាក់ដែលយើងអាចជិះបានគ្នាច្រើនបាទ5ទៅ6នាក់បាទទួតផ្លូវឆ្ងាយផ្លូវចិត្តសុវត្ថិភាពបាទសំខាន់គឺប្រភេទឡានដែលស៊ីសាំងតិចសមរម្យប្រភេទឡានដែលមានឯកសារគ្រប់ណាបងប្អូនណាបាទហើយជាមួយនឹងការរៀបចំតុបតែងលាងម៉ាស៊ីនបោកពូកប៉ូលីឲ្យស្អាតទៅបងប្អូនណាបាទឡាននេះបងប្អូនបាទតម្លៃក៏ធូរថ្លៃសមរម្យដែរទេបងប្អូនបាទត្រឹមតែ5500ដុល្លារពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនអាចដាក់ឯកសារបង់រំលោះបានបាទគ្រប់25ខេត្តក្រុងបាទដូចខ្ញុំបញ្ជាក់អញ្ចឹងបាទចូលពុកម៉ែបងប្អូនកុំឆាតសួរអីបងប្អូនណាអាចតេមកលេខខ្ញុំបាទផ្ទាល់ទាំង3ប្រព័ន្ធនៅខាងក្រោមនៃចំណងជើងគ្រប់ម៉ោងគ្រប់ពេលខ្ញុំនឹងអាចបាទបកស្រាយជូនបងប្អូនបាទពាក់ព័ន្ធជាមួយនឹងការដាក់ឯកសារពាក់ព័ន្ធជាមួយនឹងការរៀបឯកសារបង់រំលោះនឹងបងប្អូនណាបាទតោះបងប្អូនឲ្យឃើញចឹងឆ្លាញ់ពេញចិត្តកុំភ្លេចណាសៀមមួយបងប្អូនណាបាទសៀមមួយបាទបាទបងប្អូននេះមកមើលគ្រឿងក្នុងគ្រឿងជាប់ប្រភេទឡានឆ្នាំផលិតឆ្នាំ2000បាទគ្រឿងក្នុងរៀងពណ៌ប្រផេះបន្តិចឲ្យបងប្អូនណាបាទពណ៌ប្រផេះសំខាន់គ្រឿងជាប់គ្រឿងក្នុងស្អាតនៅបងប្អូនណាបាទគ្រឿងក្នុងគ្រឿងជាប់ស្អាតសំពុកឲ្យស្អាតអស់ហើយបាទម៉ាស៊ីនតិចបងប្អូនតម្លៃត្រឹមតែ5000បាទ500ដុល្លារពុកម៉ែបងប្អូនអាចដាក់ឯកសារបង់រំលោះបានជាមួយនឹងប្រភេទឡានមួយគ្រឿងនេះបងប្អូនណាបាទនេះបងប្អូនឃើញហើយគ្រឿងក្នុងស្អាតបាទគ្រឿងជាប់គ្រឿងក្នុងប្លុកលៀតអីនៅស្អាតស្អាតណាបងប្អូនណាបាទគ្រឿងក្នុងបាទនៅស្អាតស្អាតមែនទែនបងប្អូនបាទទាំងកៅអីសំពុកគ្រឿងក្នុងមកស្អាតបងប្អូនណាបាទគ្រឿងក្នុងមកស្អាតសំពុកបាទរៀបចំហើយមកអែមបងប្អូនចាំតែទិញហើយយកទៅជិះទៅបងប្អូនណាបាទបងប្អូនមកឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទ
បាទបងប្អូននេះមកបង្ហាញខាងក្រោយបន្ថែមទៀតហើយបងប្អូនបាទទាំងភ្លីសាច់ដែកបាទកស៊ូតទឹកបងប្អូនហើយបាទឡានឆ្នាំក៏ខ្ពស់ដែរបាទឆ្នាំ2000ដំបងនោះបងប្អូនណាបាទជាមួយនឹងការរៀបឯកសារបងរំលោះឡានបាទ CRV បងប្អូនបាទចង់ដឹងព័ត៌មានលម្អិតពុកម៉ែបងប្អូនអាចតេមកលេខខ្ញុំបាទណាទាំង3000បងប្អូនហើយជាមួយនឹងឡានបងប្អូនខ្ញុំមកបង្ហាញភិនភាកសាច់ដែកចឹងហើយបងប្អូនបាទភិនភាកសាច់ដែកស្អាតបាទគ្រឿងក្នុងក្លុកលៀតអែមបងប្អូនហើយប្រភេទឡានខ្ពស់ស្លាស់តលាយបងប្អូនណាបាទដែលយើងអាចជិះបានគ្នា5ទៅ6នាក់មិនចង្អៀតមិនណែនទេបងប្អូនណាបាទគ្រឿងក្នុងសំពុកនឹងក៏ស្អាតដែរបងប្អូនបាទសាច់ជ័រតាបឡូពងសុវត្ថិភាពបាទប្រព័ន្ធភ្លើងមញេនៅដើរនៅដំណើរការទាំងអស់បងប្អូនណាបាទមញេនៅដើរនៅដំណើរការទាំងអស់បងប្អូនបាទបងប្អូនបាទឥឡូវខ្ញុំទៅបង្ហាញបាទផ្នែកខាងក្រោយបន្ថែមទៀតបាទបាទបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយទៀតបងប្អូនបាទជាមួយនឹង CRV យើងអាចបើកទ្វារ2តង់បងប្អូនណាបាទខាងក្រោមមួយតង់ហើយខាងលើមួយតង់ទៀតបងប្អូនហើយមកមើលគ្រឿងជាប់គ្រឿងក្នុងក្លុកលៀតនេះនៅស្អាតស្អាតណាស់បងប្អូនណាបាទអញ្ចឹងគ្រឿងជាប់នៅស្អាតស្អាតអញ្ចឹងណាបងប្អូនបាទហើយមើលទៅខាងក្នុងវិញគឺសាឡាស់តលាយណាបងប្អូនបាទអញ្ចឹងជាមួយនឹង Honda CRV បងប្អូនណាបាទផែនយរុំទំហំធំខ្ពស់ប៉ុណ្ណា Lucis RX 300ឬក៏ Highlander ណាបងប្អូនតែសំខាន់គឺប្រភេទម៉ាស៊ីន4ម៉ាស៊ីនស៊ីសាំងតិចបងពុនផ្លូវតិចណាបងប្អូនណាបាទសម្រាប់បងប្អូនដែលមានចំណូលតិចបងប្អូនបាទប្រមាណបងប្អូនបាទឥឡូវមកបង្ហាញប្លុកម៉ាស៊ីនបងប្អូននេះបាទប្លុកម៉ាស៊ីនឆ្នាំ2000បាទប្រព័ន្ធភ្លើងនៅដំណើរការសាច់ម៉ាស៊ីនស្អាតសាច់ដែកក្លុកលៀតឯនៅស្អាតណាស់បងប្អូនណាបាទអញ្ចឹងបងប្អូនដូចខ្ញុំបញ្ជាក់អញ្ចឹងបងប្អូនចង់បានការបងរំលោះប្រមាណបងប្អូនអាចតេមកលេខខ្ញុំបាត់ផ្ទាល់ណាបាទកុំឆាតបាទកុំខមមិនអីចំណាយពេលយូរបងប្អូនណាពេលខ្លះអតិថិជនច្រើនភ្ញៀវច្រើនខ្ញុំមិនបានឆ្លើយតបបាទតាន់ទេបងប្អូនណាបាទអញ្ចឹងបងប្អូនបាទចង់ទិញលុយសុទ្ធចង់បងរំលោះបងប្អូនអាចតេមកលេខខ្ញុំបាត់ផ្ទាល់ទាំង3ប្រព័ន្ធនៅខាងក្រោមចំណងជើងបងប្អូនហើយកុំភ្លេចណាបងប្អូនជួយแชร์ផងបាទแชร์មួយបងប្អូនណាបាទแชร์មួយបាទ